الحمد لله رب العالمين اللهم لك الحمد على نعمة الإسلام والإيمان ولك الحمد أن جعلتنا من أمة محمد صلى الله عليه وسلم وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله نشهد أنه بلغ الرسالة وأدى الأمانة ونصح الأمة اللهم صل وسلم وبارك على نبينا محمد وعلى آله وأزواجه الطاهرين وعلى آله أجمعين برحمتك يا أرحم الراحمين أما بعد فيا عباد الله اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون قال الله تعالى يا أيها الذين آمنوا اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون أوصيكم ونفسي بتقوى الله عز وجل فقد فاز المتقون بنقوم إسلام تنقه كتي سرلان ចូលយើងកោតខ្លាចអល់ឡោះស៊ុបហានវ៉តាឡាតាមរយៈនៃការប្រតិបត្តិដែលអ្វីដែលអល់ឡោះស៊ុបហានវ៉តាឡាបានបង្កប់ប្រាមកលើយើងគ្រប់គ្នានិងត្រូវបោះបង់អ្វីដែលអល់ឡោះស៊ុបហានវ៉តាឡាបានហាមឃាត់យើងអំពីប្រការទាំងអស់នោះបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់អល់ឡោះស៊ុបហានវ៉តាឡាបានបង្កើតមនុស្សនៅលើទុនយ៉ានេះ មិនមែនដើម្បីឲ្យមនុស្សរស់នៅអាកលកកលនៅទីនេះទេឬជាអមតៈនៅលើទុនយ៉ានេះទេប៉ុន្តែផ្ទុយទៅវិញអល់ឡោះបង្កើតទុនយ៉ានេះដើម្បីជាពេលវេលាឬក៏ជាតំបន់ដែលយើងត្រូវឆ្លងកាត់តែប៉ុណ្ណោះឯងដែលម្នាក់ម្នាក់នឹងធ្វើដំណើរទៅដល់កន្លែងដែលអល់ឡោះជាម្ចាស់បានកំណត់គ្រប់គ្រប់គ្នាពលគឺទុនយ៉ាគ្រាន់តែជាកន្លែងដែលយើងត្រូវឆ្លងកាត់ហើយដំណាក់កាលទី2គឺអាឡាំបារ្សាខ ដែលនៅក្នុងកូបូរដែលគ្មាននរណាម្នាក់អាចដឹងពីអ្វីក្រៅពីអ្វីដែលអល់ឡោះជាម្ចាស់បានប្រាប់នោះឡើយដូច្នេះសូមពោលមួយអ៊ីស្លាមទាំងអស់យើងត្រៀមគ្រប់គ្រប់គ្នាព្រោះគ្មាននរណាមួយអាចជៀសផុតអំពីដំណើរឆ្លងកាត់នៃអាឡាំបារ្សាខដែលជាទីឋានមួយផ្សេងក្រៅពីទុនយ៉ាបន្ទាប់ពីសេចក្តីស្លាប់នោះបានឡើយអល់ឡោះជាម្ចាស់បានរំលឹកនៅក្នុងគម្ពីរអល់កូរ៉ានប្រាប់យើងទាំងអស់គ្នាថា A'udzubillahiminasyaitanirrajim. Hatta idza jaa ahaduhumul maut qala rabbi irji'u la'alli a'malu salihan fima taraktu kalla innaha kalimatun huwa qailuha wa min waraihim barzakhun ila yaumi yub'atsun. Min naitha រອບនោះលុះពេលដែលពពួកមុយស្រីគីនឬសេចក្តីស្លាប់បានមកដល់នរណាម្នាក់នៃពពួកមុយស្រីគីនពួកគេតែងតែនិយាយសងបសុំពីអល់ឡោះថាអល់ឡោះជាម្ចាស់របស់ខ្ញុំសូមទ្រង់ឲ្យពួកខ្ញុំបានឬឲ្យខ្ញុំបានវិលត្រឡប់មកទុនយ៉ាវិញចុះចំណុចនេះអល់ឡោះចង់រំលឹកប្រាប់យើងអំពីការសោកស្ដាយដែលការនៅទុនយ៉ា នៅពេលដែលអល់ឡោះទុកឱកាសឲ្យដើម្បីសាងអំពើកុសលអំពើល្អបែរទៅជាមានការធ្វេសប្រហែសមិនគិតឬក៏ប្រងើយកន្តើយចំពោះកតាបកិច្ចរបស់ខ្លួនពេលដែលសេចក្តីស្លាប់មកដល់សូមព្រះអល់ឡោះជាម្ចាស់ដើម្បីវិលមកធ្វើនៅទង្វើល្អឡើងវិញអល់ឡោះបានរំលឹកនៅបន្តទៀតថាឡាអលីអាម៉ាលុសលីហាំហ្វីម៉ាតារកទុសង្ឃឹមថាបើអល់ឡោះឲ្យលិនវិលមកវិញគឺលិននឹងធ្វើអំពើល្អ នៅអំពើល្អទាំងឡាយណាលែនបានមិនសល់ទុករឺក៏លែនបានបោះបង់មិនបានធ្វើការនៅទុនយ៉ានេះនេះគឺជាពាក្យសម្ដីនៃការសោកស្ដាយក្រោយរបស់ពុទ្ធមុសរីគីនតែអ្នកដែលមិនធ្វើល្អតតាមអ្វីដែលអល់ឡោះជាម្ចាស់បង្កប់ប្រាអល់ឡោះបានតបវិញថាកលឥនណាហាកាលីមាតុនហ៊ូវ៉ាកាអ៊ីលូហាទេគឺវាគ្រាន់តែជាពាក្យពេចន៍ដែលនិយាយភូតកុហកតែប៉ុណ្ណោះ ដូច្នេះមនុស្សយើងពេលដែលតល់ច្រកតែងតអង្វរសុំសុំសេចក្តីសុខសុំរីសគីសុំអ្វីៗសុំបែបយ៉ាងប៉ុន្តែពេលដែលបានសុខហើយពេលដែលបានជួបនៅអ្វីដែលយើងសុំហើយ
bài tư chỉ plek mà cha đã bật bạc con cứ Allah subhanahu wa ta'ala chẳng Allah bàn tóm tư vinh thao việc con ta chỉ bịa xong đây đây này chỉ tại phút của họ bọn nó tại nơi kháng cao ý bùa kì cứ viên miên rồi nàng bằng mùi đại kia mình ai vươn mà vinh bàn tì lúc ta tại đòi ngày đó Allah chỉ mà cha bàn bùng ruột bùa kì làng vinh cực cực này đại tam bần tu rồi bảo Allah chỉ mà cha bàn bằng chạy bạp nhàng cho bạn này គឺបង្ហាញប្រាប់យើងទាំងអស់គ្នាថាអ្នកដែលស្លាប់ហើយគ្មានឱកាសរស់មកវិញទេមានតែផ្ដាល់ថ្ងៃដល់អល់ឡោះពង្រោះមកដើម្បីកាត់សេចក្តីគឺនៅថ្ងៃកិយាមាត់ដែលធំសម្រាប់ទាំងអស់គ្នានោះឯងដូច្នេះមិនអាចវិលមកវិញសូម្បីតែមួយវិនាទីក៏មិនបានត្រង់ចំណុចនេះហើយដែលទាមទារឲ្យយើងគ្រប់គ្រប់គ្នាក្នុងនាមជាអ្នកដែលមានជំនឿគួរតែព្រៀមខ្លួនឲ្យហើយព្រោះមិនអាចយើងរស់ទល់មេឬក៏រស់ជាអមតៈបានទេ ត្រូវតែទៅជួបអង្គអល់ឡោះជាម្ចាស់បងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់សេចក្តីស្លាប់មិនមែនជាការពីនៅសារចុងក្រោយដែលយើងមិនដឹងអ្វីនោះទេការស្លាប់គឺជាការផ្លាស់ទីលំនៅតែប៉ុណ្ណោះឯងការស្លាប់គឺជាការផ្លាស់ទីលំនៅពីឌុនយ៉ាដារុលឌុនយ៉ាទៅកាន់ដារុលបារហ្សាគឺទៅកាន់ភូមិឋាននៃអាឡាំបារហ្សាដែលយើងមិនអាចដឹងបានទេ មានតែអល់ឡោះជាម្ចាស់ទ្រង់តែមួយគត់ដែលទ្រង់បានដឹងនិងអ្វីដែលទ្រង់បានបង្ហាញប្រាប់តាមរយៈរ៉ាស៊ូលរបស់ទ្រង់តែប៉ុណ្ណោះឯងវាគឺជាអាឡាំដែលនៅក្នុងគូបូរដែលអ្វីខ្លះដែលត្រូវទទួលរងកម្មនៅក្នុងគូបូរនោះមនុស្សត្រូវឆ្លងកាត់គ្រប់គ្រប់គ្នានោះឯងអ៊ីបនុកយយីមរ៉ាហ៊ីមហុលឡោះលោកបានមានលើកឡើងនៅសម្ដីរបស់លោកមួយថា មាននេះថាពិតប្រកបណាស់អល់ឡោះស៊ុបហានវតាឡាបានបង្កើតឲ្យមានភូមិឋានចំនួន 3 វ៉ាហ៊ីដារុឌុនយ៉ានោះគឺភូមិឋានមួយដែលយើងកំពុងតែស្នាក់នៅនេះឯងគឺភូមិឋាននៅឌុនយ៉ានេះវ៉ាដារុលបារហ្សាហើយនឹងភូមិឋានមួយទៀតគឺបាដារុលបារហ្សាគឺអាឡាំពេលដែលយើងស្លាប់ទៅនៅក្នុងកុបូននឹងឯងវ៉ាដារុលកររហើយនឹងភូមិឋានមួយទៀតដែលជាកន្លែងអមតៈនោះគឺថ្ងៃគិយាម៉ាត់ដែលក្រោយពីអល់ឡោះពង្រោះឡើងវិញ គឺជាពេលវេលាដែលត្រូវកាត់សេចក្តីអ្នកល្អទៅកាន់កន្លែងល្អសុរកររបស់អល់ឡោះហើយអ្នកដែលសាងបាបកម្មទៅតាមកន្លែងដែលខ្លួនបានសាបកម្មរបស់ខ្លួនអ៊ីបនុកាយយឹមបានបន្តទៀតថាវយ៉ាអលឡោហូលីគុលលីដារិនអះកាមិនតះតស៊ូបិហាហើយរលភូមិឋាននីមួយៗកន្លែងដែលយើងស្នាក់នៅនីមួយៗដើម្បីឆ្លងកាត់នេះគឺអល់ឡោះបានកំណត់ច្បាប់ ទៅលើភូមិឋានសម្រាប់តំបន់នោះមួយមួយនោះឯងនៅទីកន្លែងមួយមួយនោះឯងហ្វាយ៉ាអល់ឡោះអះកាមិនហ្វីដារិឌុនយ៉ាតស្រីអាលអាប់ដានីវអរវ៉ាហ៊ីតាប៊ីអាហាហើយអល់ឡោះបានចាត់ចែងឲ្យមានច្បាប់មានច្បាប់មានទម្លាប់សម្រាប់រស់នៅភូមិឋាននៃឌុនយ៉ានេះដែលវាកើតឡើងសម្រាប់បាដានរបស់មនុស្សហើយនិងអរវ៉ាហើយនិងប្រលឹងរបស់មនុស្សត្រូវតែទទួលខុសត្រូវទៅតាមទង្វើដែលខ្លួនបានប្រតិបត្តិ វ៉ាយ៉ាអលអាកាហ្វីដារិលបារហ្សាហើយអល់ឡោះជាម្ចាស់ក៏បានបង្កើតឲ្យមានច្បាប់មានច្បាប់មានទម្លាប់សម្រាប់កើតឡើងទៅលើបាដានរបស់មនុស្សហើយនឹងប្រលឹងរបស់មនុស្សនៅថ្ងៃនៅអាឡាំបារហ្សាផងដែរគឺនៅអាឡាំនៅក្នុងកុបូននេះឯងវ៉ាយ៉ាអលអាកាហ្វីដារិលកររតស្រីអាលអរវ៉ាវអាប់ដានីម៉ានហើយដូចគ្នាដែរអល់ឡោះជាម្ចាស់សម្រាប់ថ្ងៃអាខិរ៉ាត់ក៏អល់ឡោះបង្កើតឲ្យមានច្បាប់ គឺថ្ងៃដែលទទួលរងឬក៏ទទួលយកនៅផលបុណ្យដែលយើងបានប្រតិបត្តិនៅលោកនេះវាជាឋានអមតៈដែលកើតឡើងសម្រាប់មនុស្សហើយនិងអរវ៉ាព្រលឹងមនុស្សនៅទីនោះផងដែរអញ្ចឹងមានន័យថាអ្វីដែលមនុស្សក៏យាមបានលើកឡើងក៏ឡោះជាម្ចាស់បានបង្កើតឋានទាំង 3 នេះហើយគ្រប់ឋាននីមួយៗមានច្បាប់មានទម្លាប់និងទទួលផលបុណ្យទៅតាមកន្លែងដល់ឡោះជាម្ចាស់បានកំណត់មកបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់ សាកសពម្នាក់នៅពេលដែលទទួលមរណភាពគឺរ៉ាស៊ូលឡោះសាឡាមបានរំលឹកប្រាប់ថាតើគេនិយាយអ្វីខ្លះសាកសពនោះហើយអ្នកណាខ្លះជាអ្នកលឺហើយគេសុំអ្វីខ្លះពេលដែលខ្លួនស្លាប់ទៅហើយនោះយើងមើលចំណុចនេះហាឌីសមួយដែលនាំមកដោយអាប៊ីសាអ៊ីដអាល់ខូដរីរ៉ាឌីយ៉ាឡោះអាន់គាត់បាននិយាយថាអានណារ៉ាស៊ូលឡោះសាឡាមបានមានប្រសាសន៍ជុំវិញបញ្ហានេះថា إذا وضعت الجنازة واحتملها الرجال على أعناقهم فإن كانت صالحا قالت قدموني من نيتها سعصب نبيل داكي دعجوه موك دعم بيساين
ហើយពេលដែលមនុស្សប្រុសនាំគ្នាសែងដាក់លើករបស់គេហើយនោះប្រសិនបើសាកសពនោះជាសាកសពល្អសាកសពនោះតែងតែនិយាយថាគាត់ឌីមូនីគាត់ឌីមូនីចូលប្រញាប់យកខ្ញុំទៅចូលប្រញាប់យកខ្ញុំទៅនេះសំដាប់មនុស្សល្អសាកសពដែលល្អគេចង់បានចូលទៅដល់ភ្នូររបស់គេដើម្បីទទួលបាននូវនិមិត្តពីអល់ឡោះតាំងពីក្នុងភ្នូរទៅហើយនប៊ីបានបន្តថាវ៉ាអ៊ីនកានារ៉ៃរុសសាលីហ៊ីន ហើយប្រសិនបើសាកសពជាសាកសពដែលជាអ្នកមិនល្អមានន័យថាជាអ្នកដែលសាងបាបកម្មនៅលើដុនយ៉ានេះក៏លាស្យាវៃលាហាអៃណាយាហាប៊ូនាប៊ីហាយស្មាអ៊ូសោតហាគុលលុសៃអ៊ីលលអ៊ីនសានាវឡូសមីអ៊ូលាសៃកាហើយប្រសាកសពដែលមិនល្អនោះតែងតែនិយាយថាវីនេះអន្តរាយហើយខ្លួនប្រាណរបស់ខ្ញុំតើពួកគេនាំខ្លួនប្រាណរបស់ខ្ញុំនៅទីណា ចឹងសម្ដីដែលគេនិយាយនេះនប៊ីបានបញ្ជាក់ថាអ្វីៗឮទាំងអស់លើកលែងតែមនុស្សទេដែលអល់ឡោះឲ្យឮហើយប្រសិនបើមនុស្សឮច្បាស់ជាស្លាប់ទាំងអស់គ្នានេះគឺជាអ្វីដែលជារឿងពិតតែយើងមិនដឹងយើងបានត្រឹមតែសែងមយិតរបស់ពួកអ៊ីស្លាមរបស់យើងនាំចូលទៅគុបតែប៉ុណ្ណោះឯងត្រង់ចំណុចនេះហើយប្រសិនបើយើងឮនៅអ្វីដែលជាការរងកម្មទទួលនៅទណ្ឌកម្មរបស់អល់ឡោះជាម្ចាស់ការសោកស្ដាយផ្សេងៗច្បាស់ជាយើងច្បាស់ជាម្នា
sallallahu alaihi wasallam ដូច្នេះ យើង សង្កេត ឃើញ ថា ការ ធ្វើ ប្រហែស របស់ យើង មួយ ចំនួន នៅ ពេល ដែល យើង នាំ សាក សព ចូល ទី កុបូត ដើម្បី បញ្ចុះ ជា ការ លា ចុង ក្រោយ យើង តែង តែ មាន កំហុស ត្រង់ នាំ គ្នា សើច សប្បាយ ហូ កញ្ជ្រៀង នេះ គឺ ជា កំហុស ដែល កើត ឡើង ក្នុង ពេល ដែល យើង រៀបចំ សាក សព សូម ពុំ ឥស្លាម យើង ពិចារណា នៅ ប្រសាស របស់ នប៊ី យើង មូហាម៉ាត់ សាឡាម ដែល លោក បាន រំលឹក ថា ប្រសិន បើ មនុស្ស លឺ នៅ អ្វី ដែល អាសាប តនកម្ម សម្រាប់ កុបូត សម្រាប់ អ្នក ដែល ចូល កុបូត នេះ គឺ ប្រកាស ជា ស្លាប់ ទាំង អស់ គ្នា មិន ខាន នោះ ទេ ដូច្នេះ យើង សូម ពី អល់ឡោះ ជា ម្ចាស់ ឲ្យ ស្លាមាត់ ចំពោះ បញ្ហា នេះ ហើយ នប៊ី យើង មូហាម៉ាត់ សាឡាម ក៏ បាន រំលឹក នៅ ក្នុង ហាឌីស មួយ ទៀត ដែល យើង ទាំង អស់ គ្នា តែង តែ ទទួល បាន នៅ ការ ដាស់ តឿន រំលឹក នៅ ក្នុង ប្រសាស របស់ លោក ថា innal mayyita idha budi'a fi qabrihi innahu la yasma'u khaffa ni'alihim idhan sarafu ជាការពិតណាស់ សាកសព នីមួយៗ នៅពេល ដែល គេ បញ្ចុះ នៅ ក្នុង ផ្នូស ហើយ នោះ គឺ សាកសព តែង តែ លឺ នៅ ស្នូ សំឡេង ស្បែក ជើង របស់ អ្នក ដែល នាំ គាត់ ទៅ ពេល ដែល ពួក គេ ដើរ ចេញ មក វិញ នេះ គឺ ជា រឿង ពិត នៅ ពេល ដែល អល់ឡោះ ជា ម្ចាស់ បញ្ចូល រស់ ទៅ វិញ គឺ គេ ដឹង ថា ខ្លួន គេ ស្លាប់ ហើយ ដូច្នេះ យើង ទាំង អស់ គ្នា នឹង ត្រូវ ឆ្លង កាត់ ដំណាក់ កាល នេះ មិន ខាន នោះ ទេ រ៉ាស៊ូលុល្លាហ សាឡាម បាន រំលឹក ប្រាប់ យើង ដើម្បី ជា ការ ដាស់ តឿន ថា អ្វី ដែល យើង អាច យក ទៅ ជាមួយ គ្មាន អ្វី ក្រៅ ពី អាម៉ាល់ របស់ យើង នោះ ទេ ទ្រព្យ សម្បត្តិ លុយ កាក់ វា គ្រាន់ តែ ជា ការ ហែ ហោម នៅ ឌុនយ៉ា តែ ប៉ុណ្ណោះ ឯង ដូច គ្នា ដែរ ក្រុម គ្រួសារ ត្រង់ តែ ជា ហែ ហោម មក យើង មក ត្រឹម តែ ផ្នូ តែ ប៉ុណ្ណោះ ប៉ុន្តែ អ្វី ដែល នៅ សល់ ជាមួយ យើង នៅ ក្នុង ផ្នូ ដ៏ ចង្អៀត នេះ គឺ មាន តែ អាម៉ាល់ របស់ យើង ទេ ប្រសិន បើ អាម៉ាល់ ល្អ អាល់ហាំឌូលីលឡាហ នេះ ហើយ ដែល អ្វី ដែល យើង ចង់ បាន ប៉ុន្តែ ប្រសិន បើ បុគ្គល ជ្រើស រើស យក អាម៉ាល់ ដែល មិន ល្អ នោះ ក៏ ជា វាសនា របស់ គាត់ ទៅ តាម អ្វី ដែល គាត់ ប្រតិបត្តិ នោះ ឯង បង ប្អូន មូស្លីម ទាំង អស់ ជា ទី ស្រឡាញ់ កុបូត គឺ ជា ទី ឋាន ទី 1 សម្រាប់ បុគ្គល ដែល ស្លាប់ មាន ន័យ ថា មុន នឹង ដល់ ថ្ងៃ កិយាមាត ទី ឋាន លំ នៅ ឋាន របស់ គេ ទី 1 គឺ កុបូត នេះ ឯង ដូច្នេះ ហើយ បាន ជា យើង ឃើញ ថា Uthman bin Affan radhiyallahu anhu នៅ ពេល ដែល លោក បាន ឈរ នៅ មាត់ ផ្នូរ ពេល ដែល មាន ការ កុបូត មួយ យ៉ាត់ មួយ នេះ គឺ លោក តែង តែ ហូរ ទឹក ភ្នែក យំ រហូត ដល់ សើម ដល់ ពុក ចង្កា របស់ លោក ពេល នោះ គេ បាន និយាយ ទៅ កាន់ លោក ថា Tuzkarul jannatu wan naru fala tabki គេ រំលឹក អំពី ស្ថាន សួគ៌ និង ឋាន នរក Uthman មិន បាន បង្ហូរ ទឹក ភ្នែក ទេ Wa tabki min hadha តែ ដោយ ឡែក Uthman បែ ទៅ ជា មហោ ទឹក ភ្នែក នៅ ពេល ដែល មក ឈរ នៅ មាត់ ភ្នូ ហើយ ឃើញ គេ បញ្ចុះ សាក សព នោះ Faqala ពេល នោះ Uthman bin Affan បាន ឆ្លើយ តប ទៅ អ្នក ដែល លើក ឡើង ដូច នេះ ថា Inna Rasulullah sallallahu alaihi wasallam qala ជា ការ ពិត ណាស់ Rasulullah sallallahu alaihi wasallam បាន មាន ប្រសាសន៍ ថា Innal qabra awwalu manazil al-akhirah fa inna ja minhu fama ba'dahu aysaru min wa illam yanju minhu fama ba'dahu ashaddu min qala wa qala rasulullah sallallahu alaihi wasallam ma ra'aytu manzaran qattun illa wa qabru afdha'u min mean dai tha pat prakat nah ti phno keu chi lom neu than ti 1 samrab thngai akhirat
ប្រសិនបើបុគ្គលណាហើយដែលបានឆ្លងកាត់នៅលំនៅឋានទី1នេះឬក៏ទីតាំងទី1នេះគឺបន្ទាប់ពីនោះមកក៏គាត់នឹងងាយស្រួលសម្រាប់គាត់ហើយតែប្រសិនបើគាត់មិនបានជោគជ័យឆ្លងកាត់មិនផុតទេគឺបន្ទាប់ពីនោះមកវាធ្ងន់ធ្ងរជាងនៅក្នុងទីផ្នូរទៅទៀតបន្ទាប់មកឧស្មានប៊ីនអាហ្វានបានលើកឡើងនៅប្រសាសន៍របស់រ៉ាស៊ូលសឡាមមួយទៀតថាខ្ញុំមិនដែលបានឃើញរូបភាពណាមួយដែលវាអាក្រក់នឹងធ្វើឲ្យភ័យស្លុតជាងកូប
Muslim tang ah chi ti serlang. Biet pet chi kat min ne fitnah ne khnong kubur. Ku pet prakot nah. Pi pruh kraoy pi Allah chi mecha ban ban chun pralung ma wing ne pel dai ne nom ma yet te kubur hai ah noh. Ku malaikat pi ne chi ne dai choh mok su ne awai dai bokol mane dai slap noh trou tae tatuol somnu ni. Ku prakot chi jeung dang hai tha Allah ning oy malaikat su tha man rabbuka wa ma dinuka wa man nabiyuka dai chi somnu mulathan krih ni tha ta awai na na chi mecha robos ne hai ne chan sasana ai hai na na muoy chi nabi robos ne ចឹងមូលហេតុសូមកុំឲ្យមាននោះលុះត្រាតែយើងកុំនិយាយដើមគ្នាកុំមូលបង្កាច់គ្នា
mod kom cece cece cuy pek nơi ở vây đai mình trầm trừ cứ sống à nâng bàn về rồi luôn hai ca mình tô bong đi coi đôi khi đai trừ sầm át ở sát hai trừ bật bằng ở chết ao rót cứ cầm trừ bồi phải hai prun đi chìm mù là hai đàn nam ở chỗ sờ gờ ở chỗ nơi cao bỏ lại chìm mày chắc hai trừ từ tua lại giờ phòng đấy hai u làm ma có bàn được là việc ca môi chìm luôn thà đôi chỉ ca lập bước lại lập bước chiêng lùi bao kì lon bao kì cây bao vay bao kì việc sốt tay chìm mù là hai đàn nam ở từ tua rong cam tăng phi nước nông cụ bồn mỏng mà lên dương mưa ibnu kayyim rahimahullah lục ban lực lang ở pi mù là hai nẻ dập nước nông cụ bồn tham فَعَذَابُ الْقَبْرِ عَنْ مَعَاصِدِ الْقَلْبِ وَالْعَيْنِ وَالْأُذُنِ وَالْلِسَانِ وَالْبَطْنِ وَالْفَرْجِ وَالْيَدِ وَالْرِجْلِ مِنْ نَيْتَامْ ตอนนักกรรม ในขนง กุโบส วิอาศัยตะเลือกาประพฤติอำเภอมาเสียด ตามระยะเจ็ดระบบมกุลมาแนมแน่ ตามระยะพเนตรจีอันดาดปัว ให้นึงประดับเพศ ใดหนึ่งจึง จึงเอาแวะยะแวะตั้งอ่อนนี้ให้จึงมูลละเหตุ ในกา ได้ត្រូវตนกรรมในក្នុងភ្នោដូច្នេះសូមរក្សាទាំងចិត្តទាំងគំនិតទាំងត្រចៀកទាំងដៃទាំងជើងនេះកុំធ្វើអំពើមាក់សៀតឲ្យសោះបើមិនដូច្នោះទេគឺត្រូវតែទទួលអាសាភ្នំគូបុតហើយឥបនុកាយមបានបន្តថាវលមាកាអ្នកអក្សរុណាស៊ីកាហ្សាលីកាកាណាអក្សរុអស្ហាប៊ីលគូបូរីមុអ្ហាប៊ីណាហើយជាការពិតណាស់មនុស្សភាគច្រើនដោយសារតែអំពើមាក់សៀតវាកើតឡើងអំពីអវយវៈដោយរៀបរាប់ខាងដើមនេះហើយ ដែលធ្វើឲ្យអ្នកដែលអះលុលគូបូតត្រូវអាសាភ័យច្រើនដោយសារមូលហេតុទាំងអស់នេះវលហ្វាអ៊ីឌូមិនហុំកូលីលហើយអ្នកដែលឆ្លងកាត់រួចផុតអំពីអាសាគូបូតដោយរៀងស្ទះឬក៏ទប់ស្កាត់នៅអវយវៈដែលបានរៀបរាប់ខាងដើមក៏មកប្រព្រឹត្តអំពើមាក់សៀននោះគាត់ថាមានចំនួនតិចណាស់ហ្វាវ៉ាហេរុលគូបូរីតូរ៉ាបុនវ៉ាបាវ៉ាទីនូហាហាសរ៉ាតុនហើយខាងលើគូបូតអ្នកទាំងអស់គ្នាសម្លឹងទៅឃើញតែដីទេ តែក្នុងគូបូនសុទ្ធតែជាសត្វដង្កូវសត្វផ្សេងៗដែលវាស៊ីវាចោះមយិតនៃមយិតនីមួយៗនេះជាសម្ដីរបស់អ៊ីបនុកៃយីមរ៉ហីមហុលឡោះ Allahumma inna na'udzu bika min adzabil qabri wa min adzabil fitnah wa min adzabil jahannam wa min adzabil fitnatil